ម៉ូតូលក់លិហាលរងរបួសធ្ងន់3នាក់ចា៎ម៉ូតូអរទេសលក់លិហាលចា៎ម៉ូតូអរទេសលក់លិហាលបើកបញ្ច្រាស់ទិសដៅចរាចរណ៍គឺបុកគ្នាជាមួយនឹងម៉ូតូមួយគ្រឿងចង់ពីមុខបណ្ដាលឲ្យរងរបួសធ្ងន់3នាក់កាលពីវេលាម៉ោង12:46ព្រលឹកពីចិត្ត1សង្កាត់ផ្សារដើមស្កើខណ្ឌចំការមុន ប្រពន្ធបានមានបានដឹងថាម៉ូតូអរទេសលក់លីហាលបើកបោដោយបរមម្នាក់ជិះបញ្ច្រាស់ទិសដៅចរាចរណ៍ពីកាតលិចចំណែកម៉ូតូហុងដាត្រីមពណ៌ខ្មៅជិះគ្នាពីរនាក់ទិសដៅពីលិចទៅកាតមកដល់ចំណុចខាងលើម៉ូតូទាំងពីរគ្រឿងបុកគ្នាចង់ពីមុខពេញទំហឹងបណ្ដាលឲ្យរងរបួសធ្ងន់ទាំង3នាក់ម៉ូតូខូចខាតផ្នែកខាងមុខដូចគ្នា ក្រោយពេលកាត់ហើយអ្នករងរបួសធ្ងន់ពីរនាក់ជិះម៉ូតូហុងដាត្រីមបានឡើងរថយន្តសង្គ្រោះគ្លីនិកឯកជនទៅព្យាបាលចំណែកអ្នកលក់លិហាលមិនព្រមឡើងរថយន្តទៅព្យាបាលទេដោយប្រាប់ថាក៏អត់មានលុយរងចាំសាច់ញាតិគឺមកទទួលយកទៅព្យាបាលចំណែកម៉ូតូទាំងពីរគ្រឿងយកទៅរក្សាទុកនៅអធិការដ្ឋានខណ្ឌចំការមុន បាទប្រិមិត្តតាក់ទងនឹងអ្នកលក់លិហាលកាលពីប្រហែលថ្ងៃមុននេះទូរស័ព្ទមកខ្ញុំ